បាទគ្រប់ជម្រាបសួរបងប្អូនបាទពេលព្រឹកបាទអានេះតាតា3 4អ្នកតាតាគាត់បានធ្វើទូកដូចខ្ញុំបាទផុសថ្ងៃមុនហ្នឹងឥឡូវថ្ងៃនេះបានចេញជារូបរាងនេះថ្ងៃមុនយើងមិនសូវឃើញក្បាលទូកណាបាទថ្ងៃនេះឃើញក្បាលទូកហើយបាទនេះតាតា4អ្នកណានេះនិយាយចាំយើងឃើញតាតាកណេះជើងម្ខាងណែតាស៊ូបាទតាកណោះក៏ណែអ្នកម្ខាងណែតាកណេះអត់ទេពីខាងនេះឡោជាស្អាតបាទបាទជើង6ជើងម៉ាបាទជើង6ណានេះណែណែបងប្អូនអូក៏ទៅខ្ញុំខ្លាចទេមិនហ៊ានប៉ណែតចូលទេទូកនេះណាតាតាំងហែដូនតាត្រឡប់ទៅវិញមិនខ្លាចមិនហ៊ានប៉ណែតចូលទេបាទរូបរាងនេះតាតាខាងនោះជាធំបាទឆ្នៃដិតណាប្រហែលថ្ងៃហើយបាទនេះសិតតាតានេះបាទអ្នកឆ្នៃទូកប្រាតបាទនេះគេធ្វើចេធ្វើចោណៃទូកតែនេះបិទអស័យហើយបាទនេះរូបរាងណាណៅដាក់ជាធំគឺត្រូវបិទអស័យតម្រូវថាបាទណៅដាក់ក្តារនេះត្រូវទន់ត្រូវរឹងនេះក្បាលទូកបាទក្បាលទូកនំហែនំណែទឹកអីស្រួលហ៊ានប៉ណែតទេបាទយកជីស្រះវិញនេះអានេះតាតាបាទហើយទីទៀតយើងវាយដាក់ក្តារទៅបាទទុករឹបបាទបងប្អូនទៅរឹបបាទអីឬថ្ងៃដែលឆ្លងហើយគឺយកលុយមកឲ្យតាតានេះបាទយកលុយឲ្យតាតាហើយយើងទាំងហែដូនតាត្រឡប់ទៅស្រុកទៅអីគាត់វិញណាបាទទៅស្ទឹងកប៉ិចស្ទឹងតាលីងយើងណាបាទទៅបងប្អូនទៅហៅហើយហើយនេះមិនទៅអូស្អាតស្រួលបូលទេតែហើយជាស្ថាពរទេបាទកំពុងតកែកុនថែមឆ្នាំថែមសិលិចថែមបាតថែមទូអីទេណាបាទចឹងគ្រប់ជ្រាបលាបនេះចាំហើយថតជូនម្ដងទៀតបាទលា